បាទជំរាបសួរទៀតហើយរស់រើរស់រើទៀតហើយអាម៉ូទ័រថ្ងៃមុនបាទចង់និយាយបន្តិចម៉ូទ័រដែលធ្វើថ្ងៃមុនហ្នឹងគឺនេះជាដេលម៉ូរបស់វាខ្ញុំបានដោះមកកែច្នៃវាបន្តិចតួចព្រោះធម្មតាដេលម៉ូរប្រភេទនេះដេលម៉ូរឲ្យមានខ្ជូងទេហ្នឹងហើយវាអត់មានខ្ជូងទេហើយដេលម៉ូរប្រភេទនេះខ្ញុំត្រូវការកែវាឲ្យវាជុំវាយឺតបន្តិចដែលម៉ូប្រភេទនេះវា3000ជុំត1នាទីបាទជុំវាច្រើនណាស់ហើយអញ្ចឹងម៉ូទ័រមួយនេះវាដូចថាវាមិនដល់ណាវាខំ2000ជាង2000ជាងជុំហើយអញ្ចឹងវាអត់ដល់ខ្ញុំក៏បានមករស់រើកែច្នៃវាសាថ្មីបាទហ្នឹងហើយរស់រើកែច្នៃសាថ្មីបងប្អូនមានបងប្អូនមានបងធွာជាងបាទបងធွာជាងគេឲ្យយុបលមកអញ្ចឹងដែរបាទហ្នឹងហើយហើយគេបានមកជួយមើលខ្ញុំតិចតួចពីទុំទៅមិញបាទហើយនេះខ្ញុំទុំបានមកថ្មីមួយទៀតបាទគេឲ្យមកដែរគេឲ្យមកតែមានគ្រប់ទាំងអស់ពួកអាឌីលម៉ូដែរតែជាប់ជាមួយម៉ាស៊ីនសាំងយើងហ្នឹងតែអានេះប្រភេទឌីលម៉ូធំជាងអានេះបាទអានេះធំជាងតែអានេះប្រភេទដែលម៉ូមានខ្ជូងខ្ញុំបានពីគេមកដែរគេឲ្យមកដែរតែអានេះទុកម្ដុំសិនអានេះវាងាយទេចង់ឲ្យជុំតិចជុំច្រើនវាងាយទេបងប្អូនអាស្រ័យទៅយើងបំពន់ភ្លើងពីខាងក្រៅទៅឲ្យវាអគុយទៅថាអគុយពី10វ៉ល់អីហ្នឹងយើងបំពន់ទៅឲ្យបដូលវិលហ្នឹងច្រើនគឺភ្លើងវាចេញច្រើនតែប៉ុណ្្នឹងទេបាទអានេះងាយតែវាមិនងាយចំពោះម៉ូទ័រមួយនេះដែលម៉ូមួយនេះវាអត់មានខ្ជូងតែវាអត់មានខ្ជូងទេហើយបើចង់ឲ្យភ្លើងចេញគឺតលជុំវាឲ្យដល់3000ជុំឡើងហ្នឹងហើយខ្ញុំក៏បានរុះរើសាថ្មីបាទកែច្នៃបន្តិចតួចហើយចាប់ដើមចងវិញបាទអានេះខ្ញុំក៏បានកែច្នៃផ្លាស់អាត្រង់ស៊ីស្ទ័រគេហៅអាហ្នឹងណាបាទផ្លាស់ដាក់ពួកអាខេខេធំធំហ្នឹងយើងបញ្ចុះខេវាវិញដើម្បីឲ្យវាតម្លើងភ្លើងក្នុងដុំបដូលហ្នឹងឲ្យច្រើនបាទឲ្យច្រើនកាលណាភ្លើងវាឡើងច្រើននៅក្នុងហ្នឹងគឺអាដាច់ខាងនេះវាកើតជាដាច់ស្រូបខ្លាំងហើយដាច់ស្រូបខ្លាំងហើយវាវិលទៅវាជុំតិចក៏វានឹងអាចវាធ្វើឲ្យអានេះភ្លើងចេញច្រើនដែរបាទហ្នឹងហើយចាប់ដើមរៀបចំវាវិញសិនបាទទៅផ្សារអានេះអីវិញបាទ